ផងហ្នឹងយើងចាំមនេះផងអាចទៅរួមបាទអានេះមកជួយដាក់ពងចរិតខាងបងក៏រោមជួយដាក់ហើយថ្ងៃណាដាក់ឲ្យគេខាងសៀមរាបដែរ500ចានតែគេជួតនៅឆ្ងាយមកនេះគេជួតមកឲ្យមកឃើញព្រឹកព្រឹកទាំងអស់គ្នាមកមើលថាចរិតវិញឡើងទៅអត់នេះមកគិតលីទីកាប់អត់ស្មោះទៀតនេះមកទីកោនេះអញ្ចឹងអានេះទីកោខ្លាំងមែនទែនណាអញ្ចឹងចាំថ្ងៃណាត់គ្នាមកយកពងចរិតហ្នឹងឃើញអានេះឯងទិដ្ឋភាពដែរពងចរិតដែលយើងដាក់យកមួយមុនអានេះមានរបស់ខ្ញុំហ៊ុនអីណារបស់ខ្លួនដៃក៏នៅឆ្ងាយថ្ងៃនេះដើរដេកទៅពីហើយថ្ងៃនេះនេះអត់មកឃើញមកកំពុងតកាយមកចរិតអត់នឹងទៀតណាបាទតែដៃនឹងมันច្បាស់អញ្ចឹងទៅវាព្រឺដែរឃើញឡើងខាប់មកជីកគ្នាហ្នឹងចឹង500ចានជុំនេះគឺតែអូខេហើយបងបាញ់ទៅចុងឃើញច្រើនណាដាក់2ជើងជើងទៀតដាក់2ជើងកណ្ដាលដាក់3ជើងអានេះបងប្អូនខ្លះក៏មានចម្ងល់ថាអញ្ចឹងបើដាក់អញ្ចឹងយើងដាក់លើគ្នាអញ្ចឹងមិនប្រកាសគ្នាងាប់ទេអត់ងាប់ទេដូចយើងធ្លាប់ប្រាប់វីដេអូមុនអញ្ចឹងថានៅក្រុងអាក្រមនេះវាមានកំណត់សម្រាប់កងតែថ្ងៃនេះដើមតលោងនេះត្រូវដាំស្អែកអស់បានដាំហើយជុកនេះសង្ស័យថាចរិតគេខ្ទេចហើយដើមតលោងបាទដល់ថ្ងៃមិញតែគេមកមើលមកចានបានចាប់រូបភាពទុកឥឡូវតែរវល់ប្រឡាក់ដៃប្រឡាក់ជើងកាន់